Cho nênទាំងអស់គ្នាជឿរឿងបណ្ដាសាដែរឬទេថ្ងៃនេះខ្ញុំនឹងលើកយករឿង Tomino Hell ដែលជារឿងព្រេងនិទានដ៏រន្ធត់របស់ប្រទេសជប៉ុនយកមកនិយាយជូនអ្នកទាំងអស់គ្នាបានស្ដាប់ Tomino Hell បើសិនជាយកបកជាភាសាខ្មែរគឺមានន័យថានរក Tomino រឿង Tomino Hell ដែលជារឿងព្រេងនិទានរបស់ប្រទេសជប៉ុនគឺសង្កត់ធ្ងន់ទៅលើរឿងបណ្ដាសាដែលមាននៅក្នុងនោះដើមឡើយនៃការបង្កើតបណ្ដាសានេះឡើងគឺគេទុកសម្រាប់ដាក់ទោសអ្នកដែលបានសម្លាប់ឪពុកម្ដាយរបស់ខ្លួនឯងដែលនៅក្នុងសាសនាមួយនៅក្នុងប្រទេសជប៉ុនហើយដើមហេតុនៃការបង្កើតបណ្ដាសានេះឡើងគឺតកតងនឹងក្មេងស្រីម្នាក់ដែលមានឈ្មោះថា Tomino នេះឯងគឺនាងបានសម្លាប់ឪពុកម្ដាយរបស់នាងបងប្អូននិយាយរួមទៅគឺនាងសម្លាប់មួយគ្រួសាររបស់នាងតែម្ដងទើបនាងសម្លាប់ខ្លួនឯងតាមក្រោយហើយក៏អត់មានណាគេដឹងដែរថាហេតុអ្វីបានជានាងសម្លាប់គ្រួសាររបស់នាងបែបនេះគឺនៅពេលដែល Tomino ស្លាប់ទៅគឺគេបានដាក់ទោស Tomino នឹងឲ្យធ្លាក់ចុះទៅនរកជាន់បាតគេបំផុតជាហេតុនេះហើយទើបគេបានបង្កើតបណ្ដាសានោះឡើងហើយបណ្ដាសាដែលគេបង្កើតសម្រាប់ Tomino នោះគឺសាហាវខ្លាំងមែនតើអ្នកទាំងអស់គ្នាគឺឲ្យតែណាគេបានអានបណ្ដាសាឬសូត្រកំណាព្យនោះឮខ្លាំងដែលគេបង្កើតសម្រាប់ Tomino នោះណាគឺកំណាព្យមួយនោះនឹងបង្កហេតុឲ្យអ្នកដែលបានអានវាឬសូត្រវាខ្លាំងឮនាំឲ្យមានកើតជំងឺផ្សេងឬមួយក៏ឈឺស្កាត់ជំងឺអ្វីមួយរហូតដល់ស្លាប់ហើយគេជឿថាហេតុការណ៍មួយនេះគឺបានកើតឡើងនៅក្នុងអំឡុងឆ្នាំ1919រហូតមកដល់ពេលបច្ចុប្បន្ននេះក៏នៅមានគេជឿលើឃ្លាបណ្ដាសារបស់ Tomino នោះដែរហើយរហូតដល់ឆ្នាំ1974គឺមានផលិតករម្នាក់ដែលគាត់បានចងក្រងរឿងហើយផ្អែកលើឃ្លាបណ្ដាសារបស់ Tomino Hell ដែលគាត់មានឈ្មោះថា Teru Matsuuchi ប៉ុន្តែគាត់ត្រូវបានស្លាប់ក្រោយពេលបញ្ចប់រឿងមួយនោះហើយដោយសារជំងឺថ្លើមដោយសារតែគាត់ស្លាប់ក៏មានពាក្យចចាមអារ៉ាមតគ្នាមកថាគាត់ស្លាប់ដោយសារតែបណ្ដាសាមួយនោះរហូតដល់ឆ្នាំ2004ក៏មានផលិតករមួយទៀតបានបង្កើតរឿងមួយនោះឡើងដោយពឹងផ្អែកទៅលើសាច់រឿងរបស់ Tomino ដូចគ្នាដែលផលិតករនោះមានឈ្មោះថា Yomota Enoshiko ជាបន្ទាប់ពីលោក Yomota បានបង្កើតរឿង Tomino Hell ដែលពឹងផ្អែកទៅលើរឿងមួយនោះគឺគាត់បានដាក់ឃ្លាបណ្ដាសានៅក្នុងនោះហើយក៏បានសរសេរទ្រឹស្ដីនៅលើកំណាព្យមួយនោះផងដែរចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាថ្ងៃណាមួយចៃដន្យច្រឡំអានចំកំណាព្យមួយនោះឮខ្លាំងនៅពេលយប់គឺវានឹងនាំឲ្យយើងជួបនៅជោគវាសនាអាក្រក់រហូតដល់ស្លាប់ក៏មានដែរ